Nên mà tôi dùng chia tì mẹ trái bẹo con ở từ nâng bảo toàn này không bọn ở gì này bảo dương đi đá và cái thà miên ở giật trái cho nào mùi rụp nơi khăn ông ở bị say cái là bảo toàn láo bảo đà cứ chưa cùng rú môi đó ở giật trái xem xem tiết đá và nơi khăn ông ca chùm nèo ông bảo sản này đôi chị ạ vì vọt sẵn mặt phía bọc luôn và hai khai chìa cùng rú khai tới chìa nẹp bẩm phô cùng đất mùi rụp và đó nè đi xem xem tiết nơi khăn ông nằm bọn đôi chìa nơi khăn ông thuyết phong đá បាទអ្នកស្រីកញ្ញាកែវមនីបាទសពថ្ងៃជាអគ្គលេខាធិការនៃសហព័ន្ធកីឡាបាល់ទាត់ឡាវនិងជាសមាជិកគណៈកម្មាធិការប្រតិបត្តិមួយរូបនៃសហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ី AFC បាទអ្នកស្រីទទួលបានតំណែងទាំងនេះនៅក្នុងឆ្នាំ2018ដែលធ្វើឲ្យអ្នកស្រីបង្កើតប្រវត្តិសាស្ត្រនៅក្នុងបាល់ទាត់អាស៊ីក៏ប៉ុន្តែមុននឹងទទួលបានតួនាទីខ្ពង់ខ្ពស់បែបនេះនៅក្នុងវិស័យបាល់ទាត់អ្នកស្រីបានជំនះឧបសគ្គយ៉ាងច្រើន ហើយបានធ្វើការងារស្ម័គ្រចិត្តនានាជាច្រើនឆ្នាំនិងមានបទពិសោធន៍យ៉ាងក្រាស់ក្រែលដល់គូឲ្យបំផុសគំនិតផងដែរក្នុងនាមជាស្ត្រីម្នាក់ដូចមានរៀបរាប់នៅខាងក្រោមនេះបាទខ្ញុំសូមអនុញ្ញាតបង្ហាញជូនពីថាអ្នកស្រីកញ្ញាកែវមនីបានបញ្ចប់ការសិក្សាផ្នែកគ្រប់គ្រងអាជីវកម្មដែលអង្គការថា Business Administration ថ្នាក់បរិញ្ញាបត្រនៅសាកលវិទ្យាល័យជាតិឡាវនិងថ្នាក់អនុបណ្ឌិតពីសាកលវិទ្យាល័យ James Cook University ក្នុងប្រទេសអូស្ត្រាលី អ្នកស្រីបានចាប់ផ្ដើមអាជីពដំបូងនៅក្នុងឧស្សាហកម្មវិញ្ញាណភ័ណ្ឌទេបាទខាងកាត់ដេបាទខាងបាទសំលៀកបំពាក់ណាបន្ទាប់មកទៀតអ្នកស្រីបានសម្រេចបញ្ចូលគ្នារវាងចំណេះវិជ្ជាដែលអ្នកស្រីបានរៀននៅសាកលវិទ្យាល័យបាទបូកផ្សំជាមួយនឹងក្តីស្រឡាញ់នៅក្នុងវិស័យកីឡាជាអ្នកគ្រប់គ្រងបាល់ទាត់ម្នាក់ផងនោះអ្នកស្រីបង្កើតជាក្រុមហ៊ុនរៀបចំព្រឹត្តិការណ៍មួយហើយមានទាំងកាសែតកីឡាទាំងសាលាវិទ្យាកី
ដែលបានចូលរួមក្នុងការប្រកួតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងនេះដែរសម្រាប់ចាក់ផ្សាយលើទូរទស្សន៍ព្រមទាំងសកម្មភាពជាច្រើនដើម្បីផ្សព្វផ្សាយទូទាំងប្រទេសអំពីព្រឹត្តិការណ៍ស៊ីហ្គេមលើកទី23ឆ្នាំ2009ដែលឡាវធ្វើជាម្ចាស់ផ្ទះលើកដំបូងនោះបាទអ្នកស្រីបានដើរតួនាទីយ៉ាងសំខាន់មែនទែននៅក្នុងការផ្សព្វផ្សាយស៊ីហ្គេម ពីព័ន្ធ9នៅក្នុងប្រទេសឡាវបាទអ្នកស្រីបានធ្វើការពាក់ព័ន្ធនៅក្នុងកីឡាបាល់ទាត់អរិយាពេលជាង1ទសវត្សរ៍បាទដោយជួយរៀបចំកម្មវិធីបាល់ទាត់របស់សហព័ន្ធកីឡាបាល់ទាត់ឡាវតាមរយៈជំនាញរបស់អ្នកស្រីជាស្នងការប្រកួតរបស់សហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ីបាទគឺ Met Commissioner របស់ AFC ពិតជាមិនធម្មតាទេហើយអ្នកស្រីត្រូវបានជ្រើសរើសជាស្នងការប្រកួតឆ្នើមបំផុតប្រចាំឆ្នាំ 2009 របស់សហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ី គឺ AFC Met Commissioner of the Year 2009 ហើយអ្នកស្រីក៏ជាបុគ្គលឆ្នើមបំផុតប្រចាំឆ្នាំ 2010 ដែលត្រូវបានជ្រើសរើសដោយគណៈកម្មាធិការជាតិអូឡាំពិកឡាវហើយនិងគណៈកម្មាធិការជាតិកីឡាឡាវបាទគេហៅថា Most Valuable Sport Person of the Year 2010 នៅក្នុងប្រទេសឡាវហើយនៅក្នុងឆ្នាំ 2019 កន្លងទៅអ្នកស្រីបានក្លាយជាស្នងការប្រកួតជាស្ត្រីទី 1 នៅក្នុងការប្រកួតបាល់ទាត់ បរោះ អាស៊ី បាទដែលត្រូវបាន AFC តែងតាំងគឺឲ្យគ្រប់គ្រង ការប្រកួតបាល់ទាត់បរោះក្នុងវគ្គផ្តាច់ព្រ័ត្រ AFC Cup 2019 បាទពិតជាមិនធម្មតាទេហើយអ្នកស្រីនឹងក៏ធ្លាប់ធ្វើត្រូវបាន AFC ក៏ដូចជា FIFA តែងតាំងជាស្នងការប្រកួតវគ្គជម្រុះ FIFA World Cup Qatar 2022 និង AFC Asian Cup China 2023 ផងដែរហើយនៅក្នុងកម្មវិធី It's My Game ដែលរៀបចំដោយសហព័ន្ធកីឡាបាល់ទាត់ទ្វីបអាស៊ីបាទអ្នកស្រីកែវមនីបានរៀបរាប់អំពីបទពិសោធន៍របស់អ្នកស្រីជាស្នងការប្រកួតថា ទោះបីជាអ្នកបាននឹងកំពុងបំពេញការងារជាង 10 ឆ្នាំមកហើយក៏ដោយក៏ប៉ុន្តែអ្នកនៅតែមានមេរៀនថ្មីៗដើម្បីរៀនសូត្របន្ថែមជានិច្ចការធ្វើជាស្នងការប្រកួតក្នុងការប្រកួតបាល់ទាត់បរោះគឺខុសពីការប្រកួតបាល់ទាត់នារីប៉ុន្តែចំនួនទស្សនិកជនក្នុងកីឡាដ្ឋាននៃការប្រកួតបាល់ទាត់បរោះនោះគឺច្រើនជាងទស្សនិកជនទស្សនាបាល់ទាត់នារីហើយក៏វាពិបាកគ្រប់គ្រងជាងផងដែរខណៈដែលការប្រកួតបាល់ទាត់នារីអាចងាយជាកតុកមុនបានជាង ពាក់ព័ន្ធទៅនឹងការងារជាអគ្គលេខាធិការសហព័ន្ធកីឡាបាល់ទាត់ឡាវវិញអ្នកស្រីបាននិយាយថាតួនាទីនីមួយៗមានបញ្ហាប្រឈមផ្សេងៗគ្នាហើយក្នុងនាមជាអគ្គលេខាធិការនៅខាងក្រៅខ្ញុំត្រូវកសាងទំនាក់ទំនងរឹងមាំជាមួយរដ្ឋាភិបាលជាមួយសាធារណជនជាមួយក្រុមហ៊ុនឧបត្ថម្ភហើយនិងភាគីពាក់ព័ន្ធទាំងអស់នៅផ្ទៃក្នុងវិញខ្ញុំត្រូវសម្រួលជាមួយគ្រប់ មានការប្រកួតបាល់ទាត់នារីតិចណាស់ក្នុងប្រទេសឡាវហើយយើងគ្មានក្រុមជម្រើសជាតិនារីទេដូច្នេះយើងបានបង្កើតផែនការរយៈពេលវែងសម្រាប់បាល់ទាត់ស្ត្រីនិងបានបង្កើតក្រុមយុវជនដូចជាយុវជន U14 U15 U16 ជាដើមហើយក្នុងពេលជាមួយគ្នាយើងក៏បានរៀបចំការប្រកួតបាល់ទាត់នារីច្រើនជាមុនហើយនឹងបង្កើនបរិមាណគ្រូបង្វឹកនារីនិងអាជ្ញាកណ្ដាលនារីច្រើនជាមុនដែរបាល់ទាត់នារីក្នុងប្រទេសឡាវរីកចម្រើនយ៉ាងប្រសើរក្រោមការខិតខំរបស់អ្នកស្រីកែវមនី
chắc là anh không thông chúng tôi chết nơi lao đứng tới bàn bằng cách là ứng bàn nơi khả năng chân nằm bí bọn một phần mấy thay đứng đại tế bằng tôi bây chí chua bánh hà bằng chôm đau chúng tôi COVID-19 cái đây hơi nhận ra đây sẵn khâm tha bao toàn nơi lao nâng càng đại đi chúm ra nơi bê COVID-19 thông thôi tới hơi cả bà cuốn ai tự lọt một vệnh đòi sử dụng tiếp hiệp nhận ra đây sẵn có thông ngôn tha ở các nơi tầm miên sẵn rạp nơi khả năng tuyệt vời gì hơi cái đây dầm may nơi bê là nạ cốt ở bọn nhận ra đây miền cầm chấm được chuyện này à gì can tài trả ơn miền ở cả lượt biên FIFA Women's World Cup ấy nè Australia có sân khâm tháp bảo tuần này à gì nâng miền phía bình để dùng can tài kháng hay miền tour sân kịch chôn châu tây sơn la bình cái lập than phong đài bạc